បីនៅខែទៀងដាននេះត្រឹមតែធ្វើសិនខៃលោកបានខំប្រមាត់ពិតពិតអត់មកជាតិចេះខ្មាស់គេវាយើងស្រីកំពូលល្បិចនេះចង់ទាមទារការចាប់អារម្មណ៍ពីបងបត្រាផងមនុស្សឈួតមិនដឹងមកពីណាមិនដូចគេសោះអេលីនេះកុំនិយាយឆានដាល់ហត់ហើយឃ្លានដល់ថ្នាក់ស្លប់អញ្ចឹងណាកម្មមកអាមជួយចិត្តហ្នឹងណា